រាបសួរកូនកូនទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយអ្នកគ្រូសាជាថ្មីម្ដងទៀតហើយទាំងអស់គ្នាសុខសប្បាយអត់កូនចាអរគុណព្រះអង្គសម្រាប់សេចក្តីសុខសាន្តនិងសុវត្ថិភាពដែលព្រះអង្គតែងតែការពារដល់កូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះអ្នកគ្រូមានកិច្ចការថ្នាក់ទី3ចាអញ្ចឹងថ្ងៃនេះយើងរៀនអំពីចាសញ្ញាមូសិកតតឬក៏គេហៅថាសញ្ញាធ្មេញកណ្កណ្ដុលទាំងអស់គ្នាស្គាល់ហើយណាធ្មេញកណ្ដុលមានមានប៉ុន្មានកូនចាគឺធ្មេញកណ្ដុលមាន2ចា អញ្ចឹងអ្នកគ្រូមានឧទាហរណ៍ចំនួន4មកពន្យល់ប្រាប់កូនទី1តាសូមអានទាំងអស់គ្នាយាយយ៉ាពាក់វ៉ែនតាកំពុងខខម៉ាំចាទី2ចៅង៉ែតឈឺរ៉ាំរ៉ៃញ៉ាំនំប៉័ងមិនបានទី3តាមកអង្គុយផ្លុំបៃក្រោមដើមចំចំប៉ាទី4 ក្នុងសមុទ្រខ្មែរយើងមានរ៉ែប្រេងកាតយ៉ាងច្រើនអញ្ចឹងយើងមើលល្បះទី1អញ្ចឹងពាក្យដែលមានដែលយើងប្រើសញ្ញាមុខសេកតនគឺមានពាក្យថាចាពីអីយ៉ាចាយ៉ាកូនមើលមើលយ៉ាដើមដល់អក្សរអីកូនយោសម្រាប់ពីយោនេះគូសុំសរសេរនៅខាងនេះចាយោសម្រាប់ពីយោអញ្ចឹងអក្សរដែលប្រើសញ្ញាមិនកណ្ដោបានយើងមើលពាក្យនេះចាវ៉ែនវ៉ែនតាអញ្ចឹងវ៉ែនតាមកពីអក្សរអីគេដែរកូនចាមកពីវសម្រាប់ពីវតោះឥឡូវយើងមើលទៀតខម៉ាំអញ្ចឹងអ្នកគ្រូយកពាក្យម៉ាំអញ្ចឹងម៉ាំតាមដោយជញ្ញៈម៉ូសម្រាប់ពីមកតោះឥឡូវចូលបាត់ទី2អីគេនេះងសម្រាប់ពីគឺសំទោសពាក្យង៉ែតចាង៉ែតគឺមកពីងសម្រាប់ពីងរ៉ាំរ៉ៃមកពីរសម្រាប់ពីរតោះញ៉ាំមកពីអីញោសម្រាប់ពីញពាក្យអឺប៉ាំងប៉ាំងនេះគឺមកពីចាមកពីបសម្រាប់ពីកចាតោះឥឡូវយើងមើលតាមកអង្គុយក្នុងបៃក្រោមដើមចំចំប៉ាអញ្ចឹងតាមកមានអក្សរអីម៉ូស្លាប់ពីមចាអ្នកគ្រូបានសរសេរហើយរីឯបៃក៏មានដែរបសម្រាប់ពីពីពចាចំប៉ាចាសំលេងចំប៉ាគឺមកពីបសម្រាប់ពីពតោះឥឡូវយើងមើលក្នុងសមុទ្រខ្មែរយើងមានរ៉ែអញ្ចឹងរ៉ែមកពីរសម្រាប់ពីពីរនេះរ៉ែនេះគឺមកពីរសម្រាប់ពីរឯពាក្យថាយ៉ាងគឺមកពីយោសម្រាប់ពីពីយកអញ្ចឹង